visual setting គឺជា option មួយដែលអាចឲ្យយើង customize landscape setting នៅលើ landscape window យើង click នៅលើ icon មួយនេះគឺយើងបើកផ្ទាំង visual setting ដែលមាន interface របស់វាលក្ខណៈបែបនេះយើង click នៅលើ option មួយនេះយើងនឹងឃើញមានពាក្យថា preset នៅក្នុង visual setting យើងមាន main tab image tab atmosphere sky ហើយនិង output tab របស់ទាំងអស់នេះគឺជា parameter ដែលយើង customize នៅក្នុង landscape setting ហើយវានឹង store នៅក្នុង preset អាចនិយាយបានថា preset គឺជា setting មួយដែលវា store parameter ផ្សេងៗគ្នាហើយអាចឲ្យយើងប្រើ preset ហ្នឹងដើម្បី apply ទៅលើ scene មួយដែលយើងចង់ឲ្យវា affect ជាមួយនឹង scene ឧទាហរណ៍ករណីនេះគឺយើងមានពី preset night ជាមួយនឹង sunset ហើយ preset ទាំងពីរនេះគឺបាន link ចូលជាមួយនឹង scene របស់ SketchUp sunset night បានន័យថានៅពេលដែលយើងចូលនៅលើ scene របស់ SketchUp មួយគឺវានឹងបដូរទៅលើ preset របស់វាមួយដែរនៅក្នុង preset យើងអាច create បានច្រើន click នៅលើ icon មួយនេះដើម្បី create preset មួយថ្មីដែលជា default preset នៅក្នុង landscape ហើយយើងអាចឲ្យឈ្មោះនៅលើវាបានឬក៏យើងអាច duplicate setting ចេញពី preset ចាស់ night ឬក៏ sunset យើង click នៅលើ dot 3នេះដើម្បី duplicate preset ដូចគ្នាក៏ប៉ុន្តែ field of view ផ្សេងគ្នានៅក្នុងករណីដែលយើងមាន preset របស់យើងដែលមានលក្ខណៈ default របស់វាយើងអាចចុចនៅលើ dot 3នេះដើម្បី rename duplicate save alpha reset to default ឬក៏យើងអាច delete ឧទាហរណ៍ករណី sunset នេះយើងអាច click នៅលើ dot 3 save alpha ហើយនៅពេលដែលយើងចង់យក preset នឹងយកមកប្រើវិញយើង click នៅលើសញ្ញា import នេះហើយ select preset យកមកប្រើឡើងវិញreset to default ជា parameter របស់វាគឺដូចជាមួយនឹង custom preset ដែលយើង create ចេញពី landscape preset យើងអាច delete ចោលវិញចំពោះ parameter របស់វានៅពេលដែលយើង modify នៅពីលើ option ហ្នឹងគឺវានឹង store data របស់វា auto ដោយលក្ខខណ្ឌដែលយើងឃើញមុនហ្នឹងកាលណាយើង modify field of view គឺវានឹង store នៅពីលើហ្នឹង